ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចាក់កាបូបខ្សែអឺដុបឲ្យភ្ញៀវកំងអីស្អាតទេបងប្អូនកាឡាហើយខ្ញុំគិតថាខ្ញុំអត់ចាក់ចេះចាក់ខ្លួនឯងខ្ញុំឲ្យគេចាក់អត់ទេខ្ញុំសំណាញ់ជាងកាត់ខ្លួនឯងអីខ្លួនឯងទាំងអស់ធ្វើខ្លួនឯងនៅផ្ទះតែម្នាក់ឯងទេអត់មានអ្នកជួយធ្វើទេឥឡូវនេះបើគេកំងច្រើនអាហ្នឹងខ្ញុំអាចឲ្យគេជួយចាក់បានដល់ពេលកំងមួយមួយខ្ញុំធ្វើតែខ្លួនឯងទេអត់មានឲ្យគេធ្វើទេខ្លាចបាយទឹកលុយបងប្អូនណាចង់ស្រឡាញ់កំងចង់កំងអីប្រាប់មកខ្ញុំធ្វើបានអានេះម៉ូតនេះខ្ញុំយកចេញពីក្នុង YouTube មកទេចាក់ដូចក្នុង YouTube ណាពីមុនមកអត់ទាន់មានទេម៉ូតហ្នឹងទៅយកមកពីក្នុង YouTube មកយកមកចាក់ឲ្យម៉ូយហើយម៉ូយឲ្យតែខ្ញុំប្រាប់ថាកាឡាណាស្អាតគាត់យកកាឡាហ្នឹងដែរគាត់អត់សូនសាទេប៉ុន្តែម៉ូតនឹងចាក់ទៅស្អាតស្អាតគឺស្អាតហើយតែមេថាស្អាតគឺស្អាតហើយតែបងប្អូនកូនក្មួយណាចាំងចេះមករៀនមកចាំខ្ញុំបង្ហាត់បង្ហាញបង្រៀនអានេះបាតកាបូបនេះបងប្អូនបាតកាបូបនេះជាងនំខាទៀតដែរណាជាងអានេះជាងមកខាអានេះបាតកាបូបអានេះជាងមកខាអឺជាងនេះមាន2សំខាន់ជាងកាបូបហ្នឹងជាងនេះចាក់ក្បាច់ស្អាតជាងបាតបាតវាពុកអីអ្នកខាងគេមិនសូវមើលបានទេអញ្ចឹងខ្ញុំចាក់ក្បាច់ផ្សេងហើយអញ្ចឹងចាក់ក្បាច់ផ្សេងតែពណ៌តែមួយនឹងស្អាតហើយចាក់លឿនទៀតបងប្អូនហើយតែចេះបែងកាឡាវាទៅចាក់ស្អាតហើយលឿនទៀតលឿនជាងតែចាក់អអាចជាប់គ្នាណាអានោះចាក់យូរហើយក្បាច់វាអាចស្អាតដែរនេះវាស្អាតជាងនេះជាសកម្មភាពអ្នកចាក់កាបូបនៅផ្ទះស្វែងរកអតិថិជនអ្នកចាក់កាបូបការងារនៅផ្ទះហើយក៏ស្វែងរកអតិថិជនអ
តិថិជនដែលចង់បានកាបូបស្អាតស្អាតសូមអញ្ជើញកម្មង់មកលេខទូរស័ព្ទ010 95 42 65061 6012 061 356 366 Facebook page ឈ្មោះពិភពម៉ូដកន្សែងខ្មែរហើយក្នុង YouTube ឈ្មោះកន្សែងខ្មែរវាយតែកន្សែងខ្មែរទៅចាញ់ហើយក្នុង YouTube ហើយបងប្អូនកូនក្មួយណាឆ្លាតចូលមើលក្នុង YouTube បរទេសអីគេចាក់ហ្នឹងក៏អាចធ្វើបានដែរខ្ញុំមើលបរទេសដែរទេខ្ញុំអត់មានគ្រូណាមកបរៀនខ្ញុំទេខ្ញុំមើលតាមក្នុង YouTube ហើយក្បាច់ណាម៉ូដណាស្អាតខ្ញុំក៏យកម៉ូដហ្នឹងមកចាក់ជូនអតិថិជនម៉ូដណាដែលមិនសូវស្អាតខ្ញុំក៏យកដែរចាប់អារម្មណ៍តែម៉ូដណាស្អាតស្អាតផ្លែកផ្លែកចាក់លឿនណាបងប្អូនឆាប់បានណាដល់កាបូបធំបើយើងចាក់ដៃនេះហ្នឹងមកទឹកអីមិនទាន់ចង់ហើយណាតែនេះយ៉ាងយូរ3ថ្ងៃយ៉ាងយូរ5ថ្ងៃចាស់មកខ្ជិលនៅស្រោចបន្លែផងអីផងអញ្ចឹងបែបហៀងយូរបន្តិចការងារខាងម៉ោងស្រូវបន្លែតាមបន្លែការងារពេញម៉ោងចាក់កាបូបចាក់ខ្សែអរគុណច្រើនជំរាបលាបាយបាយអ្នកអស់គ្នាសុខសប្បាយហេងៗអ្នកអស់គ្នា